No, come chat the hen. Jump clue net look online manet, the jay side toll, tam a dice and cum, bipe like side. Mantrajum near the Yugatan Prachang, car chun domino, nun carpi, and the chun bans hack car, chumunan come lang Prachang, car chun domino, nun carpi, and it the chun, nates no caratan a cabaret tinipun pin, come lang porter the bar, jump chow mui, ban quat clue net look lay online manet, that took up side toll, tam a dice and cum. ដែលប្រើសម្ដីបែបក្តៅសាច់ជួនសង្ស័យត្រូវសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2021តាមរយៈការបញ្ជាឲ្យចូលខ្លួនលេខ108អយកករបស់លោកច្រឹងខ្មៅព្រះរាជអាជ្ញានៃអយកាអមសាលាដំបងរាជធានីភ្នំពេញសមត្ថកិច្ចបានបង្ហើបឲ្យដឹងថាជួនសង្ស័យឈ្មោះស៊ីនសូលក្ខណាហៅប៉ុបភេទស្រីអាយុ23ឆ្នាំជនជាតិខ្មែរម្ចាស់ភេទម៉ាដាមឆតដា មានស្រុកកំណើតនៅឃុំបវិលស្រុកបវិលខេត្តបាត់ដំបងស្នាក់នៅផ្ទះលេខ73ផ្លូវលេខ2ក្នុងបរិយហងឡាយភូមិត្រពាំងថ្លង 3សង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទតាមស្ត្រីជាជនសង្ស័យបាននិយាយសារភាពថាខ្លួនជាម្ចាស់គណនីផេសប៊ុកដែលមានឈ្មោះថាម៉ាដាមឆដាបានផ្សាយលក់ផលិតផលថែរក្សាសម្រស់របស់ក្រុមហ៊ុន 1 តាំងពីកំឡុងឆ្នាំ2018ជាកម្មសិទ្ធិរបស់បងស្រីខ្លួនដោយមានប្តីជាជនជាថៃហើយក៏មានច្បាប់អនុញ្ញាតត្រឹមត្រូវដែរហើយរាល់ពេលផ្សាយផ្ទាល់លក់ផលិតផលលើបណ្ដាញសង្គមម្ដងម្ដងមានភ្ញៀវប្រមាណ40ទៅ50នាក់បានតាក់ទងទិញហើយកំឡុងពេលនោះខ្លួនបាននិយាយលេងសើចជាមួយនឹងភ្ញៀវដោយប្រើពាក្យអភិសិទ្ធិពិតប្រាកដមែន បច្ចុប្បន្នកំពុងការិយាល័យប្រឆាំងជួញដូរមនុស្សនិងការពារអនិច្ចជនបាននាំខ្លួនជួនសង្ស័យខាងលើមកប្រគល់ជូនអាយកាអមសាលាដំបងដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទប្រិមត្តជាទីគោរពរាប់អានបាទនេះតើតើនឹងកំឡុងជំនាញនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបានចាប់ខ្លួនអ្នកលូអនឡាញម្នាក់ដែលមានភេក Facebook ឈ្មោះថាម៉ាដាមឆដាដែលភាគច្រើនបងប្អូនស្គាល់ថាចៃប៉ុបបាទ ហើយការចាប់ខ្លួននេះគឺសំអាងដោយស្ត្រីរូបនេះបានប្រើពាក្យអភិសិទ្ធិមិនសមរម្យដែលប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរនៅក្នុងសង្គមមូលហេតុនឹងហើយបានជាសមត្ថកិច្ចចាប់ខ្លួនបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា